sum anchoeng ko choh ong nyom reh pakah banto kai chamnao ka niti vithi samnaka sum cheing luk ala wen ne Merci, Monsieur le Président. Monsieur le Président, Madame, Messieurs les juges, juste une rapide requête. Vous avez annoncé pour demain une réunion de mise en l'état et nous n'avons toujours pas d'agenda. Si vous voulez que nous soyons préparés et certains d'entre nous, leur équipe, dispersés à travers le monde, nous vous serions gré de pouvoir nous donner un agenda aussitôt possible. Merci. អរគុណលោកមេធាវីដែលបានមានចំណាប់អារម្មណ៍បញ្ហានេះហើយជាសម្ដីរបស់ខ្ញុំដែលខ្ញុំបានជម្រាបជូនដំណឹងហ្នឹងក៏បានលើកឡើងអំពីថានឹងជូនអំពីវិបរៈដែលត្រូវប្រជុំសម្រាប់ថ្ងៃប្រជុំនៅថ្ងៃស្អែកនោះដែរប៉ុន្តែដូចជាលោកមេធាវីអស់លោករដ្ឋត្រីបានជម្រាបហើយយើងទាំងអស់គ្នាស្ថិតតែមានមីញឹកដូចគ្នានៅក្នុងដំណើរការសម្ដែងការនេះ ប៉ុន្តែទោះបីយ៉ាងនេះក៏ដោយគឺអង្គជម្រះបានវិភាក្សាគ្នាហើយនឹងបានរៀបចំនៅរបៀបវរៈនោះហើយហើយយើងបានរៀបចំជាមូលដ្ឋាននឹងរួចហើយនៅតែវិភាក្សាលម្អិតនៅពេលដែលតម្រៈអឺនិរសៀលនេះយើងនឹងវិភាក្សាគ្នាបញ្ហានេះដើម្បីឲ្យជាការបញ្ចប់នៅរបៀបវរៈហើយនឹងជម្រាបជូនដល់ភាគីទាំងអស់ដែលបានដឹងនៅ នៅក្នុងអំឡុងពេលប្រហែលជាចុងក្រោយនៃដំណើរការដីដោនៅរុស្ស៊ីនេះមិនន័យថាយើងនឹងប្រឹងប្រែងអស់ពីលទ្ធភាពក្នុងការផ្ដល់ព័ត៌មាននេះជូនដល់ភាគីជាមុនដើម្បីបានជ្រាបនិងបានចូលរួមមតិយោបល់នៅក្នុងដំណើរការទីជែកពិភាក្សានៅថ្ងៃស្អែកដើម្បីជាមួយគឺថាឲ្យចំបញ្ហាទី2គឺឲ្យបានលឿននៅក្នុងការទីជែកពិភាក្សានោះដើម្បីអង្គជំរះមានឱកាសនៅក្នុងការបំពេញកិច្ចការមួយចំនួនទៀតដែលជាបន្ទាន់ចំពោះមុខនោះត្រូវតែ ពិនិត្យពិជុំពិភាក្សាដើម្បីដោះស្រាយសម្រាប់សប្តាហ៍បន្តបន្ទាប់បន្ទាប់នេះសូមគុលវេទិកានេះទៅតំណាងថាប្រញ្ញាដើម្បីបន្តធ្វើសំណួរទៅសួរប្រជាជនចាប់ចោតពាក់ព័ន្ធនឹងអង្គហេតុដែលកំពុងតែដាក់ពិភាក្សាដេញដោលនេះគឺអង្គហេតុចំនួនប្រដាប់អាវុធ ប្រសិនបើមានសូមអញ្ជើញសូមអរគុណលោកប្រធានជាដំបូងខ្ញុំសូមអនុញ្ញាតជម្រាបជូនជនជាប់ចោតថាសូមលោកឆ្លើយឲ្យចំនឹងសំណួរជៀសវាងឆ្លើយទៅនឹងបញ្ហាផ្សេងដែលនាំឲ្យមានការខាតពេលវេលានិងអាចមានការភ័ន្តច្រឡំផងដែរដូចដែលកន្លងមកសំណួរសួរថា នៅក្នុងអំឡុងពេលដែលលោកកាន់តំណែងសមកៃមួយហ្នឹងលោកបានន័យថាលោកមិនបានដឹងថាវាជាអង្គើខុសច្បាប់ទៅនឹងច្បាប់អន្តរជាតិអីទេគឺលោកគិតតែពីធ្វើតាមបញ្ជារបស់គេអញ្ចឹងសួរថាតើនៅពេលណាដែលលោកបានដឹងអង្គើទាំងអស់នេះជាអង្គើខុសឆ្គងនោះ ខ្ញុំ ចាប់ផ្ដើម ដឹង នៅ ពេល ដែល ឃើញ ដីកា មិន ជូន រឿង ឲ្យ ស៊ើប អង្កេត នេះ ចាប់ផ្ដើម ដឹង ជា ផ្លូវ ការ ច្បាស់ លាស់ ចាប់ផ្ដើម ដឹង មែន ដឹង មែន ទេ ពី នឹង មក Thank you, Mr. President. Good afternoon, Your Honours, Council, and the accused.
Your Honours, I just have a few questions for the accused. I would suggest it would take about 20 minutes. Just to clarify a couple of points that are a bit unclear to me over the last day and a half's testimony. Mr. Gangukiv, I'd like to ask you a few questions about the differentiation of categorising a prisoner at S21 as a civilian, a spy, or a combatant. As you know, the revised prisoner list, which everyone has received, is based on the documentation that was obtained at S21. And as Judge Cartwright said today, it breaks down into, in terms of Vietnamese, three basic categories: spy, civilian, and combatant. First, Your Honours, I would ask that document reference number, it's a statement you made to the co-investigating judges in the investigation, and the ERN is 0017-7587, Khmer 0017-7580, and French 0017-7595 be placed on the screen. And Your Honours, well, firstly I'd ask that the monitor be turned to the prosecution desk. Thank you, Your Honours, and I've just been reminded it's the document number is D65. Your Honours, I would ask that Mr. President, that the graphia read out the area that's highlighted in red to the accused. ត្រីខ្សែកុលវិធីអាននៅកំនោះបន្ទាត់រងវងពណ៌ក្រហមជុំព័ទ្ធជុំវិញនេះនឹងចុងក្រោយក្រោយថ្ងៃ17ខែមេសាឆ្នាំ1975ជនជាតិវៀតណាមភាគច្រើនដែលរស់នៅកម្ពុជាត្រូវបានកំទេច ដូច្នេះនៅមានជនជាតិវៀតណាមតិចតួចណាស់ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាខ្ញុំបានឃើញនៅក្នុងបញ្ជីឈ្មោះចាស់នៅស.21មានជនជាតិវៀតណាមដែលនៅរស់នៅក្នុងប្រទេសកម្ពុជាដែរជនស៊ីវិលនិងទាហានវៀតណាមត្រូវបានប្រព្រឹត្តកម្មដូចគ្នាពួកគេត្រូវបានសួរចម្លើយបន្ទាប់មកត្រូវបញ្ជូនទៅសម្លាប់ Thank you. Mr. Gangukiv, would you agree with me if I said that it really didn't matter whether any Vietnamese who was a prisoner at S21 was a combatant, a spy, or a civilian? They were going to be killed on the very basis that they were Vietnamese or of Vietnamese origin. Would you agree with that in light of the statement you made to the investigative judges? នេះរួមខំបានជំរាបជាហោហែអង្គសកម្មការយើងតាំងពីដើមមកថាមនុស្សដែលគេបញ្ជូនចូលស.21សុទ្ធតែជាខ្មាំងដែលត្រូវកំទេចដូច្នេះក្នុងរួមទាំងអស់នោះវាពិតជាមាន ជនជាតិវៀតណាមទាហានស៊ីវិលចារៈបរោះដូចគ្នាគេបញ្ជូនចូលមកហើយយើងខ្ញុំត្រូវតែកំទេចដោយខានមិនបានខានគឺខុសបើនិយាយតទៅទៀតយើងខ្ញុំរាប់រៀបពីចំនួនអនិកជនវៀតណាមខ្ញុំសូមបញ្ជាក់ថាអនិកជនវៀតណាមអនិកជនវៀតណាមនៅសល់នៅកម្ពុជារហូតដល់15មេសាតិចណាស់តិចមែនទែនស្ទឹងសឹងថែអត់
ខ្ញុំបានរាប់រៀបព្រឹត្តិការណ៍ប្រវត្តិសាស្ត្រច្បាស់ហើយដូច្នេះខ្ញុំសូមបញ្ជាក់តែប៉ុណ្ណឹងនេះ Thank you And you stated to the co-investigative judges that they would be the Vietnamese Is it fair to say that it was a matter of policy that they were being killed because they were Vietnamese? It was a matter of policy regardless of the role they played in democratic Cambodia? ខ្ញុំសូមបញ្ជាក់ថាមិនមែនត្រឹមតែគេសម្លាប់ដោយសារជាជនជាតិវៀតណាមទេអ្នកណាក៏ដោយខ្មែរក៏ដោយចិនក៏ដោយណាក៏ដោយឲ្យតែបញ្ជូនចូលស21ត្រូវតែកំទេចនេះជាគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាក្នុងនោះក៏ពិតជាមានជនជាតិវៀតណាមនេះជាគោលនយោបាយរួមThank youAnd the information that you got as the chairman of S21 as to whether or not Vietnamese were spies or alleged spies, that primarily came from the confessions, the interrogations. Is that correct? ពិបាកឆ្លើយពីពីសំណួររបស់លោកខ្ញុំមិនទាន់យល់ច្បាស់ប៉ុន្តែខ្ញុំសាក់លបងឆ្លើយឡើងវិញតាមការដែលខ្ញុំចេះដឹងចាំជនជាតិវៀតណាមជាអនិកជនវៀតណាមដែលរស់នៅកម្ពុជាគេបញ្ជូនមកមិនមែនដោយហេតុតែជាគាត់ជាជនជាតិវៀតណាមទេដោយសារមានកំហុសជាមួយនឹងគេបញ្ជូនមកហើយឯចំណែកជនជាតិវៀតណាមដែលចូលមកពីស្រុកវៀតណាមទោះបីតាមរូបភាពណាក៏ដោយគេចាប់បញ្ជូនមកសន21តាមឈ្មោះជាគិញនេះគឺសំបញ្ជាក់បន្ថែមប៉ុណ្ណេះ And when you say in the name of spies How did you learn that? Was it from the information that the prisoner gave themselves? Was that the primary source or was it from other information? ចម្លើយសារភាពវាក្រោយទេ ព័ត៌មានផ្សេងទៀតគ្មានទេ គឺធាតុពិតអ្នកណាដែលចូលពីទឹកដីវៀតណាមចូលទឹកដីកម្ពុជាជាជនស៊ីវិលក៏ដោយទាហានខ្លាញ់ខ្លាយនឹងក៏ដោយគេចាត់ទុកជាគិញគេចាត់ទុកជាគិញដូច្នេះខ្ញុំសូមបញ្ជាក់មកទៀតដើម្បីឲ្យច្បាស់ទាំងអស់គ្នាអនិកជនវៀតណាមដែលនៅស្រុកខ្មែរតាំងពីជាតិណាជាតិណីមកតើកាលណាគេចាប់បញ្ជូនមកស21ព្រោះវាប្រឆាំងនឹងរដ្ឋអំណាចគេអានឹងគេទុកជាអ្នកបះបោជាអ្នកប្រឆាំងអ្នកមិនគោរពរដ្ឋអំណាចឯចំណែកជនជាតិវៀតណាមទាំងឡាយណាដែលចូលមកទឹកដីកម្ពុជាក្រោយ17មេសាគេចាត់ទុកជាគិញគេចាត់ទុកជាគិញខុសឬត្រូវគេបញ្ជូនមកហើយសម21គិញតែគេបញ្ជូនមកហើយចាប់ដូចគ្នាទេ And I suppose that's my point did you ever verify whether the information was given was correct ដែលផ្ដល់ឲ្យនោះថាតើវាត្រឹមត្រូវដែរឬទេលោកមានដែរទៀងទាត់ដែរឬទេរឿងនេះវាជាខ្មែរយើងនឹងគេហៅស្អីទៅបរិញ្ញាហៅរូទីនវាសមណាស់ទៅហើយតាំងពីយើងខ្ញុំធ្វើប្រធានមន្ត្រី13នេះឲ្យតែគេចាប់បញ្ជូនមកគិញអ្នកចូលមកវិដីលន់ណល់មកចូលដីរំដោះគិញខុសឬត្រូវម៉ូ13ត្រូវតែវាយសួរចម្លើយហើយកំទេចដូច្នេះជនជាតិវៀតណាមដែលចូលមកពីទឹកដីវៀតណាមចូលទឹកដីកម្ពុជាគិញខុសឬត្រូវអត់បានគឺអានឹងអត់គិតទេធ្វើម៉េចឲ្យតែបានចម្លើយឲ្យគេហើយកំទេចទៅ Thank you So if you can answer yes or no you didn't confirm the accuracy of the information that you were given Do you agree? ព័ត៌មានដែលលោកបានផ្ដល់ឲ្យនេះទេតើលោកយល់ស្របដែរឬទេ
ខ្ញុំសូមឆ្លើយថាមានត្រូវនិងមានមិនត្រូវអ្នកដែលឆ្លើយថាគិញមានត្រូវមានមិនត្រូវនឹងខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណឹងធម្មតា Thank you. And certainly with the information you were getting from the prisoners, the Vietnamese prisoners, in their confessions, you certainly didn't believe the truth in everything that was said. Do you agree? So, on the basis of that, would you agree with me that many of those Vietnamese that were at S21 people categorized as Vietnamese spies could well have been Vietnamese civilians? Would you agree with that? អ្នកដែលគេចោទថាជាគញវៀតណាមទោះបីជាស៊ីវិលឬជាយោធាខ្លែងភេទក៏ដោយក៏មួយចំនួនតូចអាចជាជនស្លូតត្រង់វៀតណាមដែលលួចចូលមករុស្ស៊ីនៅស្រុកខ្មែរមួយចំនួនតូច And you weren't to know because you didn't check. Is that correct? ធម្មតាទេយើងខ្ញុំពិនិត្យມັນបានដិតដល់ទេរឿងចម្លើយវៀតណាមព្រោះចម្លើយខ្មែរដែលសំខាន់វាច្រើន Thank you. I'm going to move to another topic, and Your Honours, it will be very brief, this topic. It relates to the 15th of August 1977, and it relates to when you state that Nguyen Chia told you that Sun Sen was going to the battlefield. And Your Honour, I would ask that the AVU unit switch their monitors to the prosecution. And I would ask that document, I think it's D65, ERN 0014-7522 in the English, the Khmer 0014-6492, and in the French, 0014-7896 be placed on the screen, or at least the Khmer version. And Your Honour, I would also ask that the particular quote that the accused stated to the co-investigative judges be read by the graphier. It appears in a red box. ខ្ញុំសូមការតម្រូវគឺឯកសារលេខ D11 not 65ផ្នែកសតួភ្ជាប់ប្រព័ន្ធរូបភាពមកផ្នែកទូរទស្សន៍របស់សហរិញ្ញា ក្លាមជីសាយកលវិធីអាននៅ អសរផ្នែកដែលមានបន្ទាត់ក្រហមគូសរងវងជុំវិញនេះឆ្លើយសុនសេនចាក់ចេញព្រោះសង្គ្រាមជាមួយវៀតណាមខ្លាំងណាស់ហើយគាត់ត្រូវបញ្ជូនឲ្យទៅសមរភូមិសហប្រិញ្ញានិយាយថាមាន 2 ឬ 3សំណួរដែរទី 1 នៅពេលដែលសុនសេនត្រូវបញ្ជាទៅសមរភូមិ នៅឆ្នាំណាជនត្រូវចោទឆ្លើយថាតាមចាំឆ្នាំ 1977
nuôn chia hai nhóm pi so một hai mũi từ chuốc nơi thứ ngay đập rắm xây há mười quan trầm buồn rồi chết sắp trầm pi đam bấy từ tua càng nghĩa nơi bất thị cả sổ ra mà rận miên quan tâm miên tài nhóm nâng quạt bẩn nọ vía chia ca chuốc lực tì mùi tam chấm cọt há mật khiếu từ sầm mờ phúng hai nhóm từ tua phê rẽ chùm nùa nâng bằng chun khmer pi nẹ chuối thơ cá cứ mật phong nâng lìn đai ai score hời phê son sen nơi cục rong phong nâng lìn có tơ so mà phải mùi rụi hời đài Thank you. Your Honours, the reason why I mentioned this document was because in the English it reads Son Sen departed because the war with Vietnam was very strong, and that drew my attention to it. I assume that the word the war was very strong was not placed in the Khmer, or maybe it wasn't said. But in any event, Mr. Kangukiv, you said in that statement to the co-investor judges that Son Sen was sent to the battlefield because of the war. That was your understanding in August 1977, wasn't it? He was going to assist in the war effort. Thank you. It's just that in your testimony, it was a little unclear about the main purpose of Sun Sen leaving. But if that's your understanding at the time, thank you. I would now like to ask you very briefly about the film that was made at S21 when the Vietnamese soldiers were brought in or gathered to make confessions on a documentary or a film. And my first question is, that film, was that taken in your presence? Were you there? Did you see it? Monsieur le procureur, je pense que vous faites référence à des séquences d'un film que les procureurs ont eu l'intention de verser au débat et qui a fait l'objet, me semble-t-il, d'une requête de la part de la défense. De quoi s'agit-il? Est-ce qu'il s'agit d'un film tourné par les autorités vietnamiennes à leur entrée dans Phnom Penh? Est-ce qu'il s'agit du film qui fait l'objet d'une requête de la part de la défense et sur laquelle la Chambre n'aurait pas encore statué? Ou est-ce qu'il s'agit d'un autre film? Je ne sais pas très bien de quoi nous parlons aujourd'hui. Thank you, Your Honor. Sorry for being confusing. I'm referring to the film that Judge Cartwright referred to this morning, where Vietnamese prisoners during the period that they were detained or when they were first arrested were used for propaganda purposes. So,
Thank you, Mr. President. Just to clarify, I did not intend any reference to a film this morning. I was referring to radio broadcasts. So we are still unclear which film it is. Thank you. Perhaps to clarify, Your Honours, if we can ask that the statement that the accused gave to the co-investigative judges be placed on the court monitor, and the ERN number was document 65, D65, ERN number English 0017-7587, French 0017-7595, and Khmer 0017-7580. You are not asked that the monitor be switched to the prosecution so the passage can be read out by the graphier. Judge Laverne has a question. Peut-être pour simplifier les débats, est-ce que l'accusé peut nous dire si oui ou non un film concernant des prisonniers vietnamiens a été tourné à S21, à des fins de propagande? Donc, ça sera peut-être. Est-ce que vous avez compris la question? Est-ce qu'un film a été tourné à S21 concernant des prisonniers militaires vietnamiens, film tourné à des fins de propagande? Est-ce que oui ou non, un tel film a été tourné à S21? លោកចៅក្រមសួរព្រះអញ្ញាបានខ្ញុំនៅស្ងៀមសុំទោសឥឡូវខ្ញុំសូមបញ្ជាក់ជូនលោកចៅក្រមដោយស្មោះអានឹងដល់គោរពមានខ្សែភាពយន្តមួយដែលថតឡើងដោយ មកពីមួយហើយថតនឹងមានពីរកន្លែងថតនៅផ្ទះខ្ញុំនៅការិយាល័យរបស់ខ្ញុំមួយកន្លែងដូចខ្ញុំបានរៀបការជូនប្រមិញហើយនៅក្នុងផ្ទះខ្ញុំតម្រងនៅក្នុងផ្ទះខ្ញុំ ហើយទី2គឺទៅថតនៅត្រង់ចន្លោះផ្លូវព្រះមនីវងនៅក្បែរផ្លូវព្រះមនីវងអូសុំទោសក្បែរផ្លូវមកកតុងនឹងនិយាយអំពីកន្លែងនោះវាមានព្រៃរបស់ឲ្យតូចៗទៅហើយនិយាយអំពីកងទ័ពវៀតណាមលើកដៃសុំចុះចាញ់ ដូច្នេះខ្សែភាពយន្តនោះមានមេនមានថតនៅស21មេនពីរឆាកហ្នឹងហើយទីហ្នឹងគឺពិតជាទីហ្នឹងវៀតណាមមេនជ្រើសរើសចេញពីគុកស21ពិតដើម្បីជាឧបករណ៍សម្រាប់ឃោសនា Thank you. Thank you. And when you say in your house was your office, is that correct? ជំរាបប្រសាសន៍លោកព្រះអញ្ញាខ្ញុំសូមឆ្លើយសំណួរបោះលោកជាពីរកំណត់ទី1អំពីរឿងដែលលោកគ្រូសុនសេនចេញពីខ្ញុំទៅដែលលោកអធិប្បាយសង្ខេបសរុបមិញនឹងខ្ញុំសូមបញ្ជាក់ថែមបន្តិច ហើយទី 2 និយាយអំពីការថតកុននេះ
ខ្ញុំនៅពេលដែលពូនួនគាត់ហៅខ្ញុំទៅគាត់ប្រាប់ថាការចាំបាច់របស់សមរភូមិនេះនិយាយតាមពិតពាក្យអង្គឡុងការចាំបាច់នៃសមរភូមិមិត្តខៀវគាត់ទៅសមរភូមិខ្ញុំចោះមួយចំនួននេះនិយាយពិតហើយខ្ញុំមិនដឹងថាវាយ៉ាងម៉េចទេក៏ប៉ុន្តែឯកសារនៅសល់នៅសល់21ខ្ញុំ ក្រោយ15មេអសុំនោះក្រោយ15សីហាយូរណាស់គឺរហូតដល់ថ្ងៃ11វិច្ឆិកាមកប៉ុនបរិយ័ត25នៅតែឃើញសញ្ញាមេខ្ញុំនៅឡើយទេហើយការតេតតងរវាងខ្ញុំនិងគាត់តាមតេអូមានរហូតយូរដែរនេះគឺបញ្ជាក់អញ្ចឹងសរុបមកវិញខ្ញុំបញ្ជាក់ពាក្យមួយម៉ាត់នឹងឡើងវិញគឺថាពូនួនក៏ប្រាប់ខ្ញុំថាមិត្តខៀវទៅសមរភូមិដោយសេចក្តីចាំបាច់នេះនិយាយអញ្ចឹង ដោយសេចក្តីចាំបាច់ហើយចំណែកទី2គឺខ្ញុំសូមឆ្លៃបញ្ជាក់បន្ថែមនៅការដែលខ្ញុំបានជម្រាបលោកចៅក្រមមិញហើយកន្លែងនោះធ្វើនៅផ្ទះនៅការិយាល័យរបស់ខ្ញុំនៅផ្លូវលេខ95នៅផ្លូវលេខ5នៅការិយាល័យផ្ទះខ្ញុំនៅជាប់ផ្លូវព្រះមនីវត្តឯនោះអរគុណសូមចប់ Thank you. And the time that this film was shot, was it taken before Sun Sen had gone to the battlefield or afterwards? Som korup lok pri anya som som lok chuoy khom tik ta. Mien pachum muoy na Jakarta. Mien pachum muoy na Jakarta. Pachum antrachet baep pamok rot mon dang rot mantri ka bortes mon dang na Jakarta. Duchneh ពលពតឲ្យសម21ថតរូបថតវៀតណាមទិហេនវៀតណាមខ្នាត1324ជ្រើសរើសមុខឲ្យស្អាតជាវៀតណាមនិងមកបែបទៅហើយមកបែបទៀតថតគាត់ដូច្នេះមានប្រជុំមួយនៅរដ្ឋកតាការថតគាត់នោះដើម្បីសេចក្តីត្រូវការចាំបាច់នេះការប្រជុំនោះដូច្នោះប្រជុំថ្ងៃណាលោកព្រះអញ្ញាអាចរងថ្ងៃខែឃើញសូមអរគុណ So you can't tell us whether it was 1976, 1977, or 1978? Is that correct? Thank you very much. Your Honours, I'd now ask that the audio-visual unit play a short video clip. It's D69-V0017-2621. It's at 12 minutes and 28 seconds and 12 minutes to 50 seconds. Your Honour, obviously it's quite a short clip. And I would ask that the clip be played twice. And I would also ask the accused, if you can look at the clip very closely, particularly the surroundings in the video clip. ในสตัวจัดแจงบัญชังสายภาพยนตร์ตามการสนับสนุนของสหประชาชาติ POW Tran Van Phion revealed the plan of the Communist Party of Vietnam was to set up puppet regimes at all levels of Kampuchea. From these confessions, it is evident that the Vietnamese aim at forcing Kampuchea to join an Indochina federation dominated by Vietnam. POW Tran Van Phion revealed the plan of the Communist Party of Vietnam was to set up puppet regimes at all levels of Kampuchea. From these confessions, it is evident that
that the Vietnamese aim at forcing Cambodia to join an Indochina federation dominated by Vietnam. Thank you. I hope the translation came through in all three languages. Mr. Gangrove, is this the video clip or the film that you just referred to earlier, the one shot in your office? Yes. If you need it played again to verify, you can do that. Thank you. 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 Your Honours, I had Khmer translation coming through on my earphones. The booths were all given the transcript. Obviously, it was very short. And if the accused didn't receive that, or Khmer speakers didn't receive that, I would ask that the Khmer booth simply read out that very short transcript. ខ្ញុំចង់បានជាភាសាខ្មែរអរគុណមិញនេះខ្ញុំស្ដាប់ឬតែភាសាវៀតណាមហើយនិងអង់គ្លេសមានឯកសារជាភាសាខ្មែរទេខាងរញ្ញាជាតិមានទេមានមានចាប់អារម្មណ៍បញ្ហានេះទេ khang ông nhầm rét có đáp lư đôi khi nè cứ nếu ăn miên phía xa thế cứ phía xa Việt Nam hay bộ phải chỉ phía xa ông lề bọn nó Your Honour, the transcript, the English transcript was given to the French booth and the Khmer booth, the English booth, earlier today for the purpose of reading out the voiceover, and I would just ask that, if that could be read out, because they should have it. If they haven't got it, you can be got to them very quickly. Look, Your Honour, there is no reference number for the Khmer translation, it's just the video. I do have a copy of the text, it's about 5 lines. I could either read it out, or I could give it to the graphier to read out and it would be translated through the normal course. Your Honour, it's the English of the video clip, word for word. Bạn đọc xong cho anh mong pi sầm lấy nơi không xa phép dồn. Cần làm chi ai dạo anh xa? Dạo anh xa pi tháp đi nhà mụn. Je crois que le plus important, c'est de savoir si les interprètes sont en capacité de traduire ce qui est dit par cette voix off. Donc, est-ce que les cabines peuvent nous dire s'ils sont en capacité de faire ceci ou pas? Bà sân chi ai prab dương bán thà ta ai bỏ ba được gọi dạng mệnh nu
Your Honour, I was aiming for this to be very smooth this afternoon, and that's why we provided that document to the booths earlier this morning. In any event, it's probably not so important, the words, it's the actual video clip itself showing the office, but bearing in mind the accused would like to hear the voiceover. I'm happy to read it out, or however it can be done. Je crois qu'effectivement, le plus simple, ça serait que vous lisiez et puis on aura une traduction en Khmer. To add something to this, that was my only copy, so I would ask that I have that back so I can read it. Khmer mien tae muoy sanlak nang te ba san ye lok prathean aay pakol mo aoy khnyom veng khnyom nang aach aan ban. Je crois qu'on pourrait enlever maintenant ce qui est à l'écran, parce que c'est la plus grande utilité. Thank you, Mr. President. Mr. Gangbukhiv, I'll just read out briefly the transcript that was the voiceover on that video clip you just saw. It states, POW Tran Van Thuong revealed the plans of the Communist Party of Vietnam was to set up puppet regimes at all levels in Cambodia. From these confessions, it's evident that the Vietnamese aimed at forcing Cambodia to join in an Indochina Federation dominated by, and that's where the English finished on the video. My question to you, is that video clip a clip of what you had just talked about earlier, the Vietnamese prisoners being forced to confess in your office at S21. របស់មួយដែលយើងខ្ញុំទទួលបានក៏ប៉ុន្តែចម្លើយសារភាពនៅពេលនោះដូចយើងខ្ញុំអត់ឲ្យនិយាយហូហែពេកទេមកដល់លើគោរពដៃអញ្ចឹងខ្ញុំឈ្មោះម្ចាស់ម៉ៅឧទាហរណ៍ខ្ញុំឈ្មោះលេវ៉ាន់គៀតអញ្ចឹងឧទាហរណ៍ឯងយកឈ្មោះគេធំណាស់មិនយីអាយុប៉ុណ្ណេះចូលទៅហ៊ានពីឆ្នាំនេះមានឋានៈប៉ុណ្ណេះគេបញ្ជូនខ្ញុំមកឲ្យវាយ ហេតុណាក៏រូបយ៉ាងអត់មានយីវែងទេបើសិនជាមានយីវែងគឺយកកងហ្វេសុងយកណៃសក្តិសារភាពដែលមានថតខ្សែអាចមកបញ្ចូលហើយដូច្នេះគេមានបញ្ចូលហើយមិនមែនជារបស់សុទ្ធរបស់ស21ដែលយើងខ្ញុំផលិតទេនេះខ្ញុំចាប់អារម្មណ៍ចឹងជូនជាការចាប់អារម្មណ៍សិនណាសូមជំរាបលោកប្រធានប៉ុណ្ណេះ Thank you. So just to be clear, are you saying that film wasn't taken in your office? It was another one. កន្លែងលោកធ្វើការទេឬកន្លែងអរគុណលោកសុខបញ្ជាក់អញ្ចឹងកន្លែងខ្ញុំធ្វើការនៅផ្លូវលេខ95កន្លែងដែលបងមុំណៃសួរចម្លើយយួនវៀតណាមនៅខាងលិចនោះនៅខាងលិចដូច្នេះកន្លែងសួរចម្លើយវៀតណាមទៅផ្សេងខ្សែអាត់ដែលគេថតសម្រាប់ផ្សាយតាមណែវិទ្យុជាខ្សែអាត់មួយផ្សេងឯចម្លើយខ្សែអាត់ដែលគេថតគាត់តែប៉ុណ្ណឹងប្រមាណម៉ាត់នឹងនេះគោរពតែយ៉ាង All right, but do you recognize your office? Was that your office or not? រូបដែលមានបង្ហាញនៅក្នុងខ្សែភាពយន្តបាញ់មិញហ្នឹងគឺជាកន្លែងលោកធ្វើការឬក៏មិនមែនទេ
ខ្ញុំមិនបានចំណាំការោអត់ទេណាសូមជម្រាបលើត្រង់ខ្ញុំអត់បានចំណាំការោអត់ទេក៏ប៉ុន្តែនៅក្រោយកន្លែងហ្នឹងដែលឲ្យទិហេនយុនគ្រប់ណាទិហេនវៀតណាមគ្រប់ណាជារូបសញ្ញាជាតិនៃបរិថាភិបាលកម្ពុជាពជាធិបតេយ្យឃើញរូបហ្នឹងក៏ដូចជាមិនច្បាស់ប៉ុន្តែឥឡូវយើងទទួលស្គាល់ថាអាហ្នឹងវាកន្លែងខ្ញុំទៅចុះព្រោះការោអត់ក៏ខ្ញុំមិនបានចំណាំមិនការោអត់ឃើញច្បាស់ការោអត់ឃើញច្បាស់វាអាសញ្ញាជាតិហ្ន
ខ្ញុំច្បាស់ក៏ប៉ុន្តែលំនាំប្រហែលគ្នានឹងប៉ុន្តែដល់សេចក្តីសារភាពវែងពេកមិនមែនសេចក្តីសារភាពដែលគេធ្វើនៅមុខខ្ញុំនោះទេ Thank you. Sabrina, some okun. Just perhaps a last couple of questions, and it's just in relation to your memory. Would it be fair to say that it's been difficult for you to remember a number of aspects of your knowledge of the armed conflict in court today because of the years that have passed? រឿងនេះត្រូវម្យ៉ាងហើយក៏ប៉ុន្តែម្យ៉ាងទៀតខ្ញុំដឹងតិចសំខាន់មែនទែនខ្ញុំដឹងតិចដូចខ្ញុំបានយីហូហើយជម្រាបលោកចៅក្រុមហើយលោកជំទាវខារ៉ែហើយតែខ្ញុំដឹងតិចអូខេ បាទជាកិច្ចបន្តគឺសូមអគុណពិធីការនេះជូនទៅមេធាវីតំណាងឲ្យដើមម្ដងរដ្ឋបវេនីដោយចាប់ពីមេធាវីតំណាងដើមនីក្រុម4ណាក្រុម4មុនសូមអញ្ជើញមេធាវី សូមអរគុណលោកប្រធាន សូមគោរពលោកប្រធានលោកស្រីលោកចៅក្រមក្រុមប្រសាទជំនុំជម្រះអ្នកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងអង្គសហការទីក្រុមចំបានមានសំណួរតិចតួចទេដើម្បីសួរតេតិនជាមួយនឹងចំនួនប្រដាប់អាវុធថ្ងៃនេះខ្ញុំបានឮលោកកាំងកិច្ចអ៊ីវដូចលោកបានមានប្រសាសន៍ស្ដីអំពីការដោះលែងចំណាប់ខ្មាំងឬ ពូចលនាតស៊ូហ្វុលរ៉ូតែពីថ្ងៃមុនលោកមិនបានរៀបរាប់នៅសំណួរនេះទេហើយខ្ញុំបាទក៏បានសួរហើយក៏ថាបើមានពេលវេលាចាំបាច់គាត់នឹងបញ្ជាក់អញ្ចឹងថ្ងៃនេះតេតងជាមួយយើងបានឮទាំងអស់គ្នាថាមន្ទីរស-21មានដោះលែងមនុស្សគ្រាន់តែជាជនជាតិបរទេសឬអ្នកតស៊ូហ្វុលរ៉ូតែប៉ុណ្ណោះ ទាំងនៅក្នុងការឆ្លើយបំភ្លឺថ្ងៃនេះតកតងជាមួយនឹងជនជាតិវៀតណាមទាហានវៀតណាមឬគិញវៀតណាមដែលយើងច្រើនតែយកមកនិយាយដេញដោលប៉ុន្តែជាសំណួររបស់ខ្ញុំបាទថាតើនៅក្នុងពេលដែលមានចំនួនទោះតូចទោះធំរវាងកម្ពុជាប្រជាធិបតេយ្យជាមួយនឹងប្រទេសវៀតណាម ក្រោយថ្ងៃ 17 មេសា 1975 ឡើងមកតើលោកបានដឹងឬបានឮថាចំនួនតូចតាចនៅតាមបណ្ដោយព្រំដែនកម្ពុជានិងវៀតណាមដែរឬទេ ខ្ញុំសូមបញ្ជាក់ឯកសារព្រឹកមិញយើងឃើញទាំងអស់គ្នាហើយគេបញ្ជូនមកនោះពីមួយប្រាំពីខាងស្អាងក៏ធំពីខាងក៏ធំមកបានបាច់ឆ្លើយទេទំនោរនេះដូចច្រំដែលសូមមេធាវីរកសំណួរថ្មីផ្សេងទៀតសមគុណនេះជាសំណួរដែលខ្ញុំបាទចង់សួរថាការដឹងមិនមែនគាត់ច្បាស់ដោយថ្ងៃ 6 មករាទេព្រោះតកតងជាមួយនឹង គាត់ដឹងច្បាស់អំពីគេប្រកាសសង្គ្រាមឬសង្គ្រាមកើតឡើងនៅថ្ងៃទី 6 មករា 78 ដោយសារតេតិនជាមួយនឹងការបញ្ជូនឆ្លើយសឹក
rư kinh đại dương cùng phong tàn dị như thế này. Mấy nhá, lục bàn xua tẹt tân chỉ mùi nừng xâm xến để bàn chênh tàu kháng mục rồi hốt đó bánh trăng ai cái xa xa đây em bị chấm lại tàu bác lô càng cái yêu hạ đuôi nâu xạ cho em có lòng sớm kết chẳng xâm nua tàu bác nhóm xua thả lúc miền đại bàn chơi bằng phư chấm bố mục tàu la ca dụ thịa chấm bác xâm bằng hai ai cái xa đã miên lịch ION xôn xôn bấy pí xôn bấm bấy xôn bấm bấy nây ai cái xa ơ hà sơ pí slash bốn chạch sai sập mùi đó cả nước miền lục với thủy vi ca sự vật nâu chùa rùm sạch đạp hoàng đáy cứ xâm lai cầm nát hai dục xâm lai cho tháng ngày tỷ prám khai mỹ thuần ách năm pi bòn pi chúng đất nước bát xâm an nhà lục bật thiên oi khang là bình chi an nó không tổng poa đại khi bát an chúng điệp bài mấy đại miền lê ở ấn sôn sôn sam sập pi sôn trầm bay sôn trầm bay chia phía xa khmai khi mặt bát an miền chia phía xa ông lê đừng phía xa bà đáng tế hai trầm bay oi lục càng cái yêu hai đốt quật chai bằng phư một bên tẹt tông chỉ mũi trầm lai được bao quật trong trầm nội ni hai khi bát sôn mình chạm mình thay em thả cứ dừng dốc pi trầm lai cho miền này thật chai cho một cầu an trong chấm lạnh nào tới được về từ ví hay từ bò đi bò mán chấm liệp lục bò thiên nông ai sai này mình đã từ bò tới phần tái miền lịch y ẩn chỉ phải sạc máy lịch sôn lịch sôn lịch bấy lịch pí lịch sôn lịch bầm bấy lịch sôn nâng lịch bầm bấy hai bà chị ai cái xá ở xó ý hà sơ pí slash lịch bún chất sai sơ mùi nơi chùm nội đây là miền bịa thay cho nó tiếng sông nơi chùm nội đi để mà đón rồi có bà màn bà tọt xong chụp điệp lục thiên bà dương roa pi chùa cầu tờ vĩnh mùi pi bay buôn pram pram mùi pram pi pram bay pram buôn trâm bẩn toát đi pram buôn cho một cầu trong pi thả chấm nay nhóm tờ tua pi là cách đại chặt tăng chẳng khi bàn mình chọn an cũng nói thế chẳng ở khang làm chi an ở bàn lưu tiếng ọc thì tại mà đón làm chi xe cầu vị thí khơi nữ an bàn thế an tam ca sanh xong được bao lâu mới từ vị hồng cầm xuồng chấm nai nhóm tổ tuôn phi rực cách đài chặt tăng nẹ tố nát ai nẹ na xua mơ ai cái xa chấm lai nẹ tố riệp chom ai cái xa chấm lai nẹ tố nhà tư lơ đặng non bà chúm chi việp hiệp khăn nạ đặng non ọp rung vẹ tam ca đài miến tai rô vô bom hót xâm rạp khá nhóm bì an ai kia xa nẹ tô khôn ai nơi bê đài chạp kamma bì ba ó khá nhóm là ơn chia lê kha phung phí ai sàn khá nông bê nú bà thiên so phay muối cư gót nuôn chia hai khá nhóm có nơi chia muối lục xôn xền nhóm tổ tuôn bằng chia tam lời bí tí muối cử tu sắp
nâng tì bí gót hai tư thơ cá chia muối hai cây mọc chia muối nôn chia gót mình đá tu lửa sắp hai nhóm tư thơ cá bí bí tư bày ngay dàng dư mở đón nhóm xông thơ cá sẵn kết phanh hàm muối đá nát gót nơi thơ bà thiền ឈ្មោះឈឹមសំសំឈ្មោះឈឹមសំអោយហើយបងហើយប៉ង ការចាក់ចែងរបស់សុនសេនតើខាងមុខហើយក្នុងនេះលោកបានក្នុងឯកសារថាលោកនៅផ្ទាល់ឬក៏នៅជាប់ជាមួយនឹងគាត់តើវាមានន័យថាតើតោងពីបន្ទាត់ដែលក្រឡាជីអានបាញ់នឹងទាំងការងារលោកទាំងទៅជាប់ជាមួយនឹងសុនសេនមានន័យយ៉ាងម៉េចនៅក្នុងឯកសារដែលលោកសេនឆ្លើយនេះ ការអានហើយនឹងអន្តបត្តិនេះយ៉ាងតើតបរឿងតើតកតបពិបាករំលឹកបញ្ហាឡើងវិញខ្ញុំសូមលោកខ្ញុំសួរអានខ្លួនឯងឲ្យស្រួលតាមគ្នាតាមប្រយោគឲ្យស្រួលបួងហើយខ្ញុំជំរាបឲ្យត្រង់ខ្ញុំមានឯកសារហ្នឹងប៉ុន្តែរត់អត់ទាន់ឃើញទេបើរត់ឃើញអានឹងស្រួលខ្ញុំរត់អត់ទាន់ឃើញសូមលោកធានអនុញ្ញាតជូនទៅលោកកាំងកៅអ៊ីមួយច្បាប់ហើយខ្ញុំអត់អានដើម្បីគាត់ជួយមន្ត្រីរដ្ឋការយកឯកសារ មកជូនជំរាបចោតខ្ញុំបាទសូមអានតាមការស្នើសុំរបស់លោកកាំងកៅអ៊ីទំព័រទី 2 យើងរាប់បន្ទាត់ទី 9 នៃទំព័រទី 2 ពីក្រោមឡើងលើវិញត្រង់ចំណុចថាចំណែកខ្ញុំទទួលភារកិច្ចដែលចាត់ចែងអ្នកទោសណាត់ឲ្យអ្នកណាសួរមើលឯកសារចម្លើយអ្នកទោសរៀបចំឯកសារចម្លើយអ្នកទោសផ្ញើទៅលើដឹកនាំប្រជុំជីវភាពក្នុងខណៈ ប៉ុន្តែក្នុងនេះទៅសេជាសញ្ញានៃមតិមតិក្នុងខណៈដឹកនាំអប់រំវគ្គតាមការដែលមានតែរវល់បំផុតសម្រាប់ខ្ញុំពីអានឯកសារអ្នកទោសខ្លួនឯងនៅពេលដែលចាប់កម្មាភិបាលអស់ ខ្ញុំឡើងជាលេខាភូមិភាគអេសានក្នុងពេលនោះប្រធានសមភៃមួយគឺគាត់នួនជាហើយខ្ញុំក៏នៅជាមួយលោកសុនសេនខ្ញុំទទួលបញ្ជាតាមផ្លូវ2ទី1គឺទូរស័ព្ទនិងទី2គាត់ហៅទៅធ្វើការផ្ទាល់ជាមួយហើយក្រោយមក ជាមួយនួនជាខ្ញុំបាទសូមអានតែប៉ុណ្ណេះលោកចង់ឲ្យខ្ញុំបញ្ជាក់កន្លែងណាអ្វីដែលខ្ញុំបាទអានបញ្ញាញ់មិញនេះគឺតកតងជាមួយដែលលោកបានជម្រាបអង្គសាវនាការស្ដីអំពីសភាពការដែលមានសង្គ្រាមរវាងកម្ពុជាប្រជាធិបតេយ្យនិងវៀតណាមហើយត្រូវបានសុនសេនចាក់ចេញទៅនោះ ពេលនោះខ្ញុំមិនដឹងថាក្នុងនេះនិយាយពីឆ្នាំណាទេប៉ុន្តែឯកសារនេះបានបញ្ជាក់អំពីលោកទៅនៅជាមួយសុនសេននេះទី1តែមានន័យយ៉ាងម៉េចទៅមួយសុនសេនផ្ទាល់នឹងទី2ក្រោយពេលចាប់កម្មាភិបាលអស់ខ្ញុំឡើងជាលេខាភូមិភាគអេសានខ្ញុំឃើញបញ្ហាឯកសារនេះឃ្លាតឆ្ងាយការពិត
khnhom mena ta dal lang thoe lekha phum phie isan ba pu nun men bo pu nun men pel chap ya ma pu nun lang phum lekha phum phie isan bong vi chmo dam um neng nai cha mu lekha duch neh ka kat tra ne pel nung prahai che aich lot bat pie khla ka kat kat tra ne pel nung prahai che aich lot bat pie khla ពូនូនឡើងជាលេខាអេសានក្រោយពីចាប់មែនសានហយ៉ាបងអ៊ុំនេងហើយវីនៅតែជាអនុលេខានេះរឿងពិតមួយរឿងពិតទី2មិនមានអីប្លែកទេនៅជាមួយលោកគ្រូសំសេនខ្ញុំទទួលការណែនាំការងារកត់ត្រួតពិនិត្យការងារតម្រង់ទិសការងារដាក់ផែនការថ្មីឲ្យស្ទើរតែរាល់ល្ងាចខ្ញុំនិយាយថាស្ទើរតែរាល់ល្ងាចតាមទូរស័ព្ទហើយ2 3ថ្ងៃគាត់ហៅខ្ញុំទៅធ្វើការម្ដងនេះជាសភាពការពិតហើយដល់ជាមួយពូនួនគាត់មិនប្រើទូរស័ព្ទទេក៏ប៉ុន្តែឲ្យមិត្តប៉ងចុះមកគ្រប់គ្រងខ្ញុំអានេះខាងនយោបាយឯចំណែកមិត្តលីនមកខាងយោធាជាពិសេសតាក់ទងខាងជាមួយពួកមន្តហោនេះសភាពការពិតហើយលោកគ្រូសឹងសែនគាត់អញ្ជើញទៅជិះមួយរួចទេដូចខ្ញុំនិយាយប្រាប់មិញហ្នឹងនេះការចាំបាច់សមរភូមិដែលពេលខ្លះខ្ញុំនិយាយទៅវាផ្លត់សម្ដីមានតែសង្គ្រាមវឹកវរគ្នាខ្លាំងណាស់ពេលបាក់បានលោកគ្រូសំសែងចាញ់ទៅអីតាមពិតមេខ្ញុំនៅតែសញ្ញាឯកសារនគរបាលដែលខ្ញុំឃើញមកដល់ដៃខ្ញុំគឺថ្ងៃ11ខែវិច្ឆិកា1977ណាសូមអរគុណបាទអ្វីដែលខ្ញុំបាទចង់សួរនេះគឺសួរតកតងនឹងពាក្យដែលថាទៅធ្វើការផ្ទាល់នេះអញ្ចឹងមិនមែនផ្ទាល់នៅជាមួយសំសែងទេឬយ៉ាងម៉េចបាទចុះមកផ្ទាល់សំទោសអរគុណខ្ញុំអត់ដែលបានទៅនៅផ្ទះជាមួយមេខ្ញុំទេអត់សោះដែលហៅថាផ្ទាល់ហ្នឹងគឺដឹកនាំផ្ទាល់ប្រចាំគេតាមដានការងារយើងចុះជាប្រចាំផ្ទាល់អាហ្នឹងអញ្ចឹងហើយតាមគោលការណ៍មាត្រា8នីលក្ខន្តិកៈបកបាទសូមអរគុណនេះសំណួរខ្ញុំសួរទៅទៀតលោកបានជម្រាបអង្គសកម្មការអំពីការដឹងពិតប្រកបនៃការសង្គ្រាមគឺថ្ងៃទី6មករា1978អ្វីដែលលោកលើកឡើងញឹកញាប់ខ្ញុំសូមសួរលោកតាក់ទងដែលលោកបានមានប្រសាសន៍តាក់ទងអំពីចំនួននៅក្នុងឯកសាររបស់លោកណាយ៉ាន់ចន្ទដាតើលោកបានដឹងទេអំពីក្រោយពេលវៀតណាមរំដោះទឹកដីវៀតណាមកំពុងបាន2សប្តាហ៍ទ័ពកម្ពុជាប្រជាធិបតេយ្យបានឡើងទៅលើកោះត្រល់ឬយើងហៅថាកោះភូកុកដែលតាមជាឈ្មោះរបស់វៀតណាមព្រមទាំងកោះដទៃទៀតហើយដែលលោកមានប្រសាសន៍ប្រឹកមិញថាអាចច្រឡំគ្នាជាមួយនឹងការចាប់ប្រប៉ាល់ម៉ាយគេនោះតើចំណុចនេះលោកបានដឹងទេដែលមានសំណួរតាក់ទងនឹងកន្លែងនេះទៀតសូមជម្រាបលោកកំសួនខ្ញុំអត់ដឹងទេពេលនោះខ្ញុំដាច់ខ្សែពីមេផងមិនសូវបានស្ដាប់វិទ្យុផងលវលតាដើរទៅរងចាំស្ដាប់តំណឹងពីមេតាមេមានហៅខ្ញុំអង្កលនឹងខ្ញុំអត់មានបានចប់កិច្ចការងារអីទេមិនបានគិតគូរបាទសូមអរគុណចឹងត្រឡប់មកតាក់ទងជាមួយនឹងពួកចលនាតស៊ូដែលលោកបានជម្រាបអង្គសវនការនិយាយអំពីការដោះលែងឆ្លើយសឹកឬអ្នកដែលចាប់មកស21ពីមុននេះខ្ញុំមិនច្បាស់ទេតែខ្ញុំច្បាស់ត្រង់ថាប៉ុលពតមិនដែលប្រើសិទ្ធិខ្លួនគាត់ដោះលែងមនុស្សដែលមកដល់ស21ហើយទេតែព្រឹកមិញនេះខ្ញុំបានឮលោកជម្រាបអង្គសវនការអំពីការដោះលែងពួកហ្វុលរ៉ូដោយប៉ុលពតគិតថាជាមិត្តតើប៉ុលពតប្រើសិទ្ធនេះដោះលែងពួកបរទេសដែលចាប់បាននោះឬយ៉ាងម៉េចអរគុណលោកកំសួនដែលសួរបញ្ជាក់ខាងបញ្ហានេះទី1អានឹងយើងត្រូវយល់មេគានយោបាយគោលនយោបាយរបស់បកគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាចំពោះខ្មាំងត្រូវតែកំទេចវៀតណាមក៏ដោយឆ្លើយសឹកវៀតណាមដែលច្បាប់អន្តរជាតិការពារក៏ដោយ
បញ្ញាជនដែលគ្នាអត់មានបាត់ដៃប្រឡាក់ឈាមអីហ្នឹងក៏ដោយឲ្យតែគាត់ថាខ្មាំងត្រូវតែកំតិចគាត់អត់ដោះលែងទេទោះបីគាត់មានសិទ្ធដោះលែងក៏គាត់មិនប្រើសិទ្ធនឹងដែរខ្មាំងកំតិចដល់ពេលណាទឹកជុលច្រមុះលោកស្វាល់ហើយភាសាខ្មែរទឹកជុលច្រមុះដល់ពេលទឹកជុលច្រមុះអង្ការហ្វូរ៉ូដែលពីដើមគាត់ចាត់ទុកជាខ្មាំងគាត់ចាត់ទុកជាមិត្ត ដល់ការណាកាត់ចាត់ទុកជាមិត្តអំណាចជាអគ្គបញ្ជាការគាត់ឲ្យគេដោះលែងព្រោះមិត្តគាត់ឲ្យគេដោះលែងពួកហ្វូរ៉ូពីព្រោះមួយជាមិត្តជាខ្មាំងត្រូវតែកំតិចជាមិត្តត្រូវតែឧបត្ថម្ភនេះបែងចែកមិត្តនិងសត្រូវគឺអញ្ចឹងបាទកុំមិនកម្ពុជានេះខ្ញុំសូមបញ្ជាក់ជូនចេះបាទសមរគុណសំណួររបស់ខ្ញុំតកតងជាមួយនឹង សំណួររបស់លោកពលិញ្ញាសួរអំបញ្ញមិញដែរដែលលោកបានឆ្លើយថាលោកតើតែដឹងអំពីច្បាប់ឬសិទ្ធិសញ្ញាអន្តរជាតិនៅពេលដែលមានដីកាសហចក្រមសិទ្ធិសង្កេតហើយលោកទៅសួរសំណួរខ្ញុំសួរថានៅពេលដែលលោករៀនសូត្រឬចូលវគ្គអប់រំឬស្ដាប់បទអទេសនីជាមួយនឹងថ្នាក់មជ្ឈិម ដែលមាននិយាយអំពីការចោះហត្ថលេខាទទួលស្គាល់សិទ្ធិអន្តរជាតិឬក៏សិទ្ធិជនភៀសខ្លួនឬការប្រឡាយពូជសាសន៍រវាងកម្ពុជាប្រជាធិបតេយ្យជាមួយនឹងអង្គការសហប្រជាជាតិដែរឬទេខ្ញុំសូមបញ្ជាក់លោកកំសួនខ្ញុំអត់មានបានចូលប្រជុំជាមួយថ្នាក់មជ្ឈិមទេ ហើយខ្ញុំអត់បានចូលទៅរៀនជាមួយនឹងគេអ្នកដែលសមាជិកមជ្ឈិមទេក៏ប៉ុន្តែបុគ្គលដែលមកអូទិសនីមឯកសារអោយខ្ញុំគឺពិតជាអាចន្តរៃមជ្ឈិមសំសេនដូច្នេះខ្ញុំអត់ទៅរៀនសូត្រជាមួយនឹងគេដូចស៊ូមេតដូចបងមុតអីអីទេខ្ញុំរៀនគ្នាខ្ញុំកម្មាភិបាលមជ្ឈិមដោយមានលោកគ្រូសំសេន គេនៅអូទិសនីមនេះខ្ញុំសូមកែប៉ុណ្ណឹងបន្តិចកុំឲ្យខ្ញុំឡើងមកឈឹមទៅទៀតខ្ញុំមិនចង់ឡើងមកឈឹមដោយអត់មានគេតម្លើងទេនេះទី1ទី2ទៀតឯកសារដែលរៀនសូត្រគឺមិនរៀនសូត្រអំពីច្បាប់ទម្លាប់អន្តរជាតិទេអានេះគេហៅថាមាគ៌ាវណ្ណនីតុនគេអត់ពឹករៀនទេឯកសារដែលនៅសល់ខ្ញុំជឿថាលោកបានឯកសារបងមកណៃដែលណែចៅក្រុមសិស្សអង្គិតបកគោលឲ្យខ្ញុំគឺលេខ 00 076 0 078 056 លោកមើលចុះ 396 ទំព័រ EAN នេះមានច្បាប់ដែលបកគុំនេះកម្ពុជាឧទិសញោមឲ្យពួកយើងខ្ញុំមានក្នុងនោះអត់មាននិយាយអំពីច្បាប់អន្តរជាតិណាចុះហត្ថលេខាពីណាពីណៃមកទេពិតជាប៉ុលពតគាត់ចាត់ទុកច្បាប់អស់នេះគឺច្បាប់វណ្ណនីតុន សមគុណសំណួររបស់ខ្ញុំសួរតេតិនជាមួយនឹងការវាយសំទោសដោយលោកពលិញ្ញាបានលើកឡើងស្ដីអំពីការឈ្លានពានក្នុងឯកសារសរសេរពាក្យថាឈ្លានពានដោយកងទ័ពរបស់វៀតណាមជាទ្រង់ទ្រីធំនៅលើកទី2ចំពោះខ្លួនលោកផ្ទាល់ ដែលលោកបានជម្រាបជូនអង្គសាវនាការអំពីការបញ្ជាដោយប្រយោលនមុននេះបន្តិចឲ្យទៅបុគ្គលិកឬអ្នកក្រោមអាវាតរបស់លោកទៅដឹកឆ្លើយសឹកជាទាហានវៀតណាមនេះខ្ញុំបានស្ដាប់ហើយសំណួរខ្ញុំសួរតេតិនជាមួយនឹងការទទួលយកក្នុងបញ្ជីអ្នកទោសនេះមានជនជាតិសៀម ជនជាតិលាវជនជាតិឥណ្ឌាផ្សេងៗនោះតើអ្នកទាំងនោះតេតិននឹងចំនួនប្រដាប់អាវុធឬតេតិននឹងទំនាស់អ្វីដែរឬទេតើចាប់បញ្ជូនមកលោកប្រធានជាទីគោរពរឿងនេះវាក្រៅរឿងទំនាស់ប្រដាប់អាវុធទេ វាក្រៅរឿងទំនាស់ប្រដាប់អាវុធរវាងខ្មែរនិង
Việt Nam thì kiểm sum bệnh dịch chung bằng này. Và xong mà cún. Lúc mà anh chụp điệp ông xã bà nà ca bì lực môn khlạc khlạc hái tẹo tông chìa mùi nâng chạy ra nây chụp lúc rồi viên Pol Pot chìa mùi nâng lê dùn. Chẳng xâm lưu rồi bọc nhóm nhầm xu thả xong xong bình chạy mình tích thả lúc thả nít chìa ca si kê si dương dương si kê lưu có kê vai dương dương vai kê nó đại lúc nì dê chìa xâm rai màu bình. Ở vây đại lúc đăng tẹo tông nâng chụp lúc nì ta việc cắt miền lang nấu cối đập làm pi mê sa rư việc tẹt tinh du mà hỏi nick nhom song sầm đây lúc đại lục ban chấm điệp ông sạ văn cá ông pi năm mà pon phẩm buồn rồi chật bay chân ta chấm luôn đại tẹt tinh kia nè có việc chìa chấm luôn phải đáp một đáy mình chui tàu không chui ta thì cá muốn mà pon rồi chật làm thế ta không có được suy thật ta việc tẹt tôn kia đại được thế vì muốn mà tuân nâng mà pon phẩm buồn rồi đâm bơm mía sa mà pon bầm buôn rồi chặt sập ram rồi hốt mà đói bầm mũi mẹ cá mà pon bầm buôn rồi chặt bầm buôn từ đây rồi bỏ bạn mạng Lenin lên sài gòn lốp kia này ông pi sang kiếm đang săn để phiệp ในขนมเปรซันติเพียบกัมพูชีนเวียดนามมีนตมหนึ่งคณีโดยขบันจำเรียบรุ่ยมาเฮยจับตังปีชนะมาปนปมบัวได้หาบุญมาเลย้อนกันในแต่ตังครุ่นก็เจ็บใบได้อันดูจันแผ่นกาก็ขนมถนัดก็เจ็บใบได้อันดูจันนี่คือตมหนึ่งนโยบายหลอดมาไอ้ยังเข้มชื่อทาขนมตมหนึ่งนโยบายแต่ปะมนุษย์บกกลปีเนี่ยเมียนปะเรียงคล้วนเมียนกองตอบเรียงคล้วนชี้มันรู้ไปไปขึ้นมาเชื่อมันเนี่ยดิชี้มันรู้เบอร์มันไปมาเชื่อนี่เล่นมาไกลได้อันนั้นชี้มันรู้นี่คำย้อนจังมาหายบ้านจากนั้นมันยกเก็บตกดักดังทาปะตั้งปีนี่เมียนเมียกี้ในยุบายมันตรังขี้ให้ตำรวจมีกินยาบ้านั้นชื่อตำรวจสลับรถโดยชาวบ้านจำเรียบเพียงไงมนยังโดยฉะนั้นตำรวจไปมุ่นม้าวิ่งที่ตำรวจนโยบายแบบด่าตัวนโยบายตำรวจนโยบายไปกรบสังกัดเราคราวอีประมวยเมฆการันนี่เข้มยศทางตำรวจนี่สังเครียมไปกรบสังกัดรูปแบบนโยบายเล็งดอกสายขึ้นเงี้ยนโยบายไอ้สังเครียมไปกรบสังกัดโดยฉะนั้นไอ้บันจะขยมมันซื้อจะยกจะตกดักเตะกิจการเงี้ยได้เก็บบังคับไหมนะรองไงนี่มวยจะชนะตีมวยการเงี้ยได้เก็บบังคับรองไงจะเลยจะถือไอ้ให้ไอ้เกี่ยตามดานเราไปทั้งไงบุญทั้งไงหรือยังอยู่น้ำมาติดมาดองไงให้คำจะตามดานการเงี้ยให้นี่เป็นจะยังโอ้ยมึงเด้อกะตุ่มระกันละเมาน้ำไปเออทำไมให้นางเบียนตรอก็พิเศษซะพี่ปัญหาบางอย่างนู่นแต่ปอนจะมีหนึ่งก็บีบเรียดแต่ไปจุ่มเลยไงใส่ของเราหดดามองใบมะเพยในที่โจลวิ่งมาต่อนาคาสัมนาคา